ឯនេះហើយហើយមិញហាត់ដល់ត្រឹមកន្លែងណាគេដេញមកខ្ញុំយកឲ្យឲ្យខ្ញុំនោះលឺអគិសនីដេញមកហូបដេញចាប់លឺចោលចោលខ្ញុំដឹងកង់3ហ្នឹងលឺកង់3ហ្នឹងមិនចោលចោលថប់បងនោះថាចោលយកកង់3ឥឡូវហាត់យើងហាត់រងថ្ងៃយីមិញហាត់ប្រាណមកថារងថ្ងៃទេយើងហាត់ម្ដងហ៎អាមកទឹកហាត់3ដងអាមកទឹកហាត់3ដងកាប់ជាយើងហាត់មិនដាច់3ដងភាពរមួយហាត់ទៅមើលមកចាំមើលអូគេដងរត់ពីណាទៅណាវិញបាទក្រុមនឹងជម្រាបសួរប្រិមិត្តទាំងអស់ដែលគ្រប់គ្រងនិយមតាមដានរកការផ្សាយផ្ទាល់នៅព្រះតំពោអធនយុបាទគណៈពេដែរខ្ញុំមកអភិសិទ្ធិបាទកំពុងធ្វើការផ្សាយផ្ទាល់ជួបវិញដែលបាទបរមម្នាក់ដែលបាទគាត់រត់ហើយគេចោតថាលួចខង3ពេលនេះយើងនៅតាមដានទស្សនវិជ្ជាទាំងស្រុងអ្នកគ្នាឯខុសចិត្តរឿងអីខុសចិត្តរឿងអីយើងទៅបើដឹងហ្នឹងបងអ្នកមានគុំតាហេអត់មានទេបងមកគ្នាអត់មានទេខ្ញុំ single ទេបងអញ្ចឹងឆ្លុះដៃគ្នាបាទអូជួបដៃនេះដាក់មួយក្រឹងទៅណាបីគេហ្នឹងហាត់ទៅមិនហាត់ទៅមិនតែហាត់ជីកង់3គេឬមួយក៏មិនហាត់អត់ដងអត់ទៅដល់ណាមកតលីអីជួយវ៉ាអីចឹងឯងអត់ដងឯងមិនហត់ទៅណាឡងឯងកាក់ឡងឯងដងរត់ពីណាហត់ពីផ្ទះទៅណាបងបងមើលទីបើជីកបងបងមើលទីបើសាឡាជីកជីនេះអត់ចាក់ជីនេះអត់អានោះជីកធំអឺហើយសាជីទៅជីកបងតើលឿនលឿនតែច្បាស់មកថាមកមកមិនបានតោះគាត់មានពីរមានណាដេញតាន់នេះជីជីតបានតោះលឿនបងអញ្ចឹងឥឡូវខ្ញុំសុំសួរបងឯងមួយចេះបងដងបងឯងបងហាត់ហ្នឹងហាត់ពីផ្ទះទៅណាវិញទៅចូលទៅណាវិញចាំអត់ទេទេស្វាងដាក់ភ្នែកលោកឯងគាត់ចាំងគាត់ចាំងបាយហាត់ពីផ្ទះទៅណាវិញខ្ញុំពីផ្ទះចឹងចេះលេងតាមមុខមុខខាងខោអីចឹងតើចំហើយផ្ទះណៃនៅតាភ្លើងហ្នឹងបាទប្រិមិត្តទូទៅខ្ញុំទៅស្ដាប់ខាងបងប្រុសដែលគាត់ស្រែកថាចោលចោលនោះវិញដាក់ដោម៉ូតូអូម៉ែរបស់ម៉ូតូដោម៉ូតូដោម៉ូតូហ៎យីគាត់ឡើងជីរត់មកក៏មិនវិញគាត់រៀបបអចាញ់តែខ្ញុំឃើញតួនអូមានថារៀបឡើងកង់3ជីចេញមកបាទរៀបបថយក្រោយតែអត់ដូចថាអត់ចេះបកង់3វាទៅគ្នាប្រហែលអ្នកបងមាន2អ្នកបងអូចុះម្នាក់ទៀតហ្នឹងជីម្នាក់ទៀតជីម៉ូតូនៅកន្លែងអញ្ចឹងជនផ្សាយម្នាក់ហ្នឹងគឺនៅលើជីធ្វើសកម្មភាពផ្ទាល់ហ្មងបាទហើយមានម្នាក់តែមិនប្រឆេះនៅកង់3ប្រឆេះនៅហ្មងអត់តប្រឆេះមកតែរុញចេញបាទរុញចេញកង់3ហ្នឹងរបៀបម៉េចកង់3មីញ៉ាឬមួយក៏កង់3ហ្នឹងកង់3កន្លែងគេត្រឹកឡើងគេដាក់ដឹកកម្មកអញ្ចឹងមានកង់3របស់ឃ្លាំងណាអូប៉ុន្តែម្ចាស់កង់3អត់ដឹងទេណាបាទអូម្យ៉ាងដែរអញ្ចឹងណាបាទហើយភ្លាមភ្លាមនោះដេញប្រហែលអ្នកដេញប្រហែលដេញម្នាក់ឯងដេញដល់ណាភ្លាមភ្លាមដេញដល់ឡាញស្តុកហ្នឹងអូដល់ស្តុកហើយក៏ប៉ុណ្ណឹងមានវិជ្ជារបស់គាត់ជួយអត់ទេអត់ទេស្រ័យជួយអត់មានអ្នកជួយអត់មានអ្នកជួយទេណាអូបាទបាទចុះបាក់ពួកនេះអត់មានចាំគ្នាទេភ្លាមភ្លាមអត់រត់ហែកព្រៃគាត់នេះគាត់ដេញម្នាក់ទៀតអូមានន័យថាបើគ្នាយើងម្នាក់ទៀតជួយដេញម្នាក់ទៀតអូបើគាត់រត់វែងផ្លូវគ្នាអញ្ចឹងមិនដឹងចូលទៅផ្លូវណាជួយចែកជើងគ្នារត់សម្រាប់អូនច្បាស់អត់ទេដេញនឹងកឹកកម្រិតណាដែលស្អាអាថាគាត់នឹងជួយចូលទៅប្រហែលកតុងតើ20ម៉ែត្រទេ20ម៉ែត្រពីគ្នានេះអញ្ចឹងប៉ុន្តែបើលបឿនបើយើងនិយាយទៅមិនចាញ់ពីមេស៊ីម៉ាទេអត់បាទតែយើងនិយាយសាច់ការតិចណាបាទឥឡូវធ្វើម៉េចឥឡូវគិតតែម៉េចឥឡូវចង់ដាក់ពាក្យប្តឹងឬមួយក៏មិនឥឡូវមកតាម
ងចាំមេចាំមេមេមកនៅនៅកន្លែងនៅកន្លែងកើតហេតុមានកាមេរ៉ាសុវត្ថិភាពមានហ្នឹងហ៎ចឹងអាចឆែកឃើញសកម្មភាពរបស់គាត់បានឆែកឃើញអូអញ្ចឹងណាអូខេអរគុណច្រើនអរគុណបាទនេះគឺអានេះបើចាំដល់សោះហ្មងទៅមួយសោះតែគាត់យាមប្រាបាទប្រិមិត្តទូតស្នេហជនទីក្រុមនឹងជាត្រប់អានដែលនេះឃើញនេះជាបងប្រុសដែលគាត់ជាសន្តិសុខដែលយាមនៅកន្លែងអផស្អាប់ហ្នឹងគឺត្រូវមានជូតចង្ស័យម្នាក់ដែលគាត់ធ្វើសកម្មភាពបាទលួចកង់បែនឌីហ្នឹងប៉ុន្តែលួចបាទបណ្ដាចេញមកខាងក្រៅហើយតែត្រូវបានសន្តិសុខដែលប្រចាំការនៅខាងមុខហ្នឹងឃើញក៏បានដេញតាន់ហើយនៅនោះគ្នាគាត់ពីរនាក់គ្នាខ្ញុំនិយាយដូចបាទឃើញហើយក៏បានដឹងបាទធ្វើសកម្មភាពដឹងហើយខ្វាត់ខ្លួនបានម្នាក់ទាំងម្នាក់ទៀតបើកោតជើងបាត់បាទជាងឃើញសូមបញ្ជាក់ទីតាំងនៅចំណុចកថានេះគឺនៅនឹងបាទសង្កាត់បកកខណ្ឌកោករាជធានីភ្នំពេញដែលមានជនសង្ស័យម្នាក់ដែលគាត់លួចបាទកង់3បាទបំរុងលើកង់3តែត្រូវបានសន្តិសុខដែលគាត់យាមកាមនៅកង់3នោះក៏បានបាទឃើញតាន់ហើយក៏បានស្រែកចោលក៏បានសំភារសំភារសុវិតបានដេញចាប់បានបាទម្នាក់ទៀតគឺចិត្តហ្នឹងនៅលើមែនអាលើទៅចិត្តហ្នឹងលើឡាញ់ខោគឺការបានខ្លាំងទេអូលើងហងហងដែរបុកទៅខាងអាឡាញ់ហ្នឹងសង្សារពីអូបាទអរគុណច្រើនអឹមបាទអរគុណអរគុណច្រើនជូនពីគាត់ទៅបានពីគាត់ហើយព្រះថ្ងៃនេះធ្វើការថាខ្លួនបាទប្រិមិត្តទូតស្រីជួនទីក្រុមនេះជុំអានដែលយើងឃើញជុំវិញអាកាសនៃចាប់ជលខ្សែបាននេះគឺបង្កំការភ្ញាក់ផ្អើលការពេលវេលាមក2បាទនឹង50នាទីបាទឈានចូលថ្ងៃទី20/21ខែធ្នូឆ្នាំ2019ដែលមានករណីដែលជនសង្ស័យម្នាក់ដែលគាត់បាទធ្វើចំនួន2នាក់ដែលធ្វើសកម្មភាពបាទលួចកង់3ពីកន្លែងក្រុមហ៊ុនផាសអាប់មួយកន្លែងប៉ុន្តែត្រូវបានសន្តិសុខយាមកាមនៅទីនោះឃើញតាន់ហើយក៏បានស្រែកចោលចោលក៏បានដេញគាត់ខ្លួនបានម្នាក់ហើយពេលនេះគេត្រូវការត្រូវបានសមត្ថកិច្ចខណ្ឌបាទទូកក៏បាននាំខ្លួនទៅហើយមានរបាយយកណាមានរបាយបាទប្រិមិត្តអតីតជនពេលនេះគឺកំឡាំងសមត្ថកិច្ចខណ្ឌកោក៏បាននាំខ្លួនជនផ្សាយទៅហើយបាទអរគុណប្រិមិត្តដែលទស្សនារកកាផ្សាយផ្ទាល់នៅពេលផាត់តំព័រថ្នល់ញូបាទគណៈពេលដែលខ្ញុំបានភេទភាពជារីកាផ្ទាល់ជួយវិញករណីចាប់ជននៅខ្សែបាននៅពេលនេះសូមចប់ការឡាយប៉ុណ្ណេះហើយចំណាយពររៀងបន្ថែមបាទយើងធ្វើការអាប់ដេតនៅលើខាតំព័រផងដែរបាទពេលនេះសូមអរគុណសូមគោរពលា